នាំមកជូនលោកអ្នកដែរបាកាស៊ូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពេញកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពអេវមេវៃតោតិណាំងបេតានាំងឧបកបតិទៀនដែលទាយុទាយិកាឧទ្ទិសឲ្យហើយអំពីលោកនេះរមែងសម្រាប់ផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដូច្នេះអច្ចតកបតិចុះអាចមកតាំងកាលមកយូរហើយចាំមើលតាមានមើលមុខខ្ញុំផងចុះប្រាប់អញអាឡៃរៀនធัวរៀនអាយើងនៅវត្តនៅវាយើងត្រូវរៀនធัวរៀនអាហើយយើងចេះបោះច្រាស់ណាសម្អាតទីអារាមយើងកុំហូបបាយវត្តបង្ហិនសបាយគឺបន្ទូលដៃប្រយ័ត្នធ្លាក់នៅរូបងប់យឺឯងបោះរងថ្ងៃហ្នឹងតាតែមិនឃើញមកកតុបតែឯងសឹកតែសម្ញាំនឹងវាមនុស្សចាស់ក្មេងបោសទៅដេកក្តោយអីក្តោយអត់មានត្រូវការខ្ជិលចោលដេកដល់ថ្នាក់ថ្ងៃខ្ចាំងគូទេយើងត្រូវក្រោកពីយប់ពីយាមតាណាដេកក្រក្រោកអញប្រាប់ហើយកោតលមោះហើយរង្វាត់នេះចុះតែឯងអេសអីអលមោះយើងនិយាយថាតាងើបក្រោយគេឯងអញគិតថានឹងវាចាស់ចាស់ហូតហ៊ឹមអាយទៅលួចបកាមកពីណាលោកបងឲ្យមីងក្មេងយើងនៅក្មេងក្មេងអញ្ចឹងអត់មានត្រូវការផឹកបកានេះហ៊ឹមអានឹងសម្រាប់តែមនុស្សចាស់គេប៉ៅទេនេះក្មេងនេះណាអានឹងវាឆ្លាតរហ័សលហ៊ូនអានេះបាទចាស់ហើយគេទៅហ្នឹងទៅខាងយុគយុគហ្នឹងអណោះលោកឆាន់ហើយទៅលើកម្ហូបមកលោកដងងងណាលោកមើលថាអូយទៀតប្រហុកទៀតអានេះគេហៅតែប្រហុកធម្មជាតិតែសើកំពូលអ្នកធ្វើប្រហុកនេះហ្មងតោះនេះអូយទៅចាំមកដួបអឺដួបបាយនេះអឺនេះនាំគ្នាហូបប្រហុកកូនហូបប្រហុកអានេះប្រហុកងាញ់នេះហូបប្រហុកឆ្លាតអាយុវែងហូបប្រហុកច្រើនសាច់ស្អាតចាស់ចាស់ពីដើមហូបប្រហុកទេបាទហូបប្រហុកអឺជីវិតសក់នេះហូបៗអត់ធំធំមកគាត់ដឹងតែគេចាំថាហូបខ្លាញ់ទៅពេលហូបហូបសាម៉ន់ស្ងោកំឡៃយេនេះហូបអឺអាវិញនេះអាវិញភ្លឺយ៉ាងហ៎មិនយកសឡោឆ្កែលើកយកមកស៊ីយ៉ាងហ្អាណាដឹងណាបងឲ្យយកសឡោនឹងយកឆ្កែស៊ី
លោកកៅលិតបាទនំនេះក្មេងក្មេងអត់អីទេកែលសាទទេហូបបងកូនបាកាសូហ្គាហ្វីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពប្រូវែងម៉ែហាញ៉ាំបាកាមួយសិនបាកាជំនួយស្មារតីក្នុងការចងចាំបំបត្តិភាពនឿយហត់និងភាពស្មុគស្មាញ Action អូយអស់កម្លាំងណាញ៉ាំបាកាមួយសិនទៅបាកាជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមុំមុនកម្លាំងខ្លាំងក្លាបាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាជេលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភពជាភ្នំកម្លាំង